នេះយើងមកជជែកគ្នាអំពីសុខុមាលភាពឪពុកម្ដាយសុខុមាលភាពឪពុកម្ដាយគឺយើងមានគោលបំណងឆ្លុះបញ្ចាំងពីស្ថានភាពទូទៅនៃសុខុមាលភាពរបស់ឪពុកម្ដាយអាណាព្យាបាលឬក៏អ្នកថែទាំដែលយើងយល់ពីបញ្ហាទាំងអស់នេះយើងក៏អាចកំណត់បានពីមធ្យោបាយដែលអាចបន្ធូរភាពតានតឹងក្នុងចិត្តរបស់ឪពុកម្ដាយអាណាព្យាបាលឬក៏អ្នកថែទាំផងដែរដូច្នេះមុននឹងបន្ធូរភាពតានតឹងរបស់អ្នកដទៃយើងត្រូវដឹងថាភាពតានតឹងរបស់យើងវាបែបណានៅពេលដែលយើងដឹងខ្លួនឯងហើយយើងអាចបន្ធូរភាពតានតឹងជាមួយអ្នកពាក់ព័ន្ធទៅវិញខ្លួនពិសេសកុមារឬក៏កូនរបស់ពួកយើងតែម្ដងយើងនឹងអាចធ្វើការប្រស្រ័យទាក់ទងជាមួយកូនយើងឬក៏កុមារដទៃទៀតប្រកបដោយប្រសិទ្ធភាពទាំងអស់នេះគឺជាគោលបំណងទូទៅដែលខ្ញុំធ្វើការជម្រាបជូនយើងចូលដល់ប្រធានបទរបស់យើងតែម្ដងប្រធានបទរបស់យើងគឺសុខុមាលភាពឪពុកម្ដាយធម្មតាពាក្យថាឪពុកម្ដាយគាត់ស្គាល់ហើយមិនបាច់សួរគាត់បន្ថែមទេគាត់អាចយល់ពាក្យថាឪពុកម្ដាយក៏ប៉ុន្តែអ្វីដែលយើងខ្លាចគាត់មិនយល់គឺសុខុមាលភាពអញ្ចឹងយើងត្រូវបញ្ជាក់ឲ្យគាត់យល់ពាក្យថាសុខុមាលភាពហ្នឹងគឺបានន័យថាយ៉ាងម៉េចបាទសុខុមាលភាពយើងសួរបំផុសគាត់បន្តិចទៅហើយឲ្យគាត់ឆ្លើយបើសិនក្នុងករណីគាត់ឆ្លើយត្រូវក៏យើងសម្របសម្រួលទៅតាមហ្នឹងតែបើសិនគាត់ឆ្លើយអត់តាមត្រូវឬអត់តាមចំល្អទេយើងត្រូវធ្វើការបកស្រាយជូនគាត់បាទបកស្រាយជូនគាត់សុខុមាលភាពគឺសំដៅទៅលើអារម្មណ៍រីករាយសប្បាយមានសុខភាពល្អផ្នែករាងកាយរឹងមាំមានគុណភាពជីវិតល្អហ្នឹងគឺសុខុមាលភាពគឺសំដៅទៅលើទាំងអស់ហ្នឹងក៏ប៉ុន្តែយើងអាចបន្ថែមពីលើអ្វីដែលខ្ញុំជំរាបជូនទៀតក៏បានដែរសុខុមាលភាពក្នុងគ្រួសារនេះគឺគេសំដៅទៅលើការរីករាយការសប្បាយចិត្តទាំងសុខភាពរាងកាយរឹងមាំទាំងគុណភាពការនៃជីវិតរស់នៅហ្នឹងគឺបានន័យថាការរស់នៅប្រកបដោយសុខដុមរមនាពុំមានការឆ្លោះប្រកែកគ្នាឲ្យគាត់យល់អញ្ចឹងណាអាចបន្ថែមលើសខ្ញុំបន្តិចទៀតក៏បានដែរអត់អីទេនេះខ្ញុំគ្រាន់តែជំរាបជូនទឹកត្រួសមុននឹងចូលដល់ការបង្ហាញផ្ទាំងរូបភាពយើងត្រូវតែសួរសំណួរកន្លឹះគាត់ខ្លះគាត់ឆ្លើយក៏ឆ្លើយគាត់មិនឆ្លើយក៏មិនអីដែរយើងគ្រាន់សួរឆ្កឹះគាត់ណាដើម្បីឲ្យគាត់យល់ពីស្ថានភាពគ្រួសារទូទៅអាចសួរគាត់ថានៅក្នុងគ្រួសាររបស់លោកនេះមានបញ្ហាអ្វីខ្លះកើតឡើងអញ្ចឹងយើងអាចសួរលើគាត់ទៅថាជាទម្លាប់ក្នុងគ្រួសាររបស់យើងវាតែមានបញ្ហាអីខ្លះយើងអាចបញ្ហាផ្សេងគ្នាអ្នកខ្លះកូនរៀនមិនចេះអ្នកខ្លះទៀតក៏ការរកប្រាក់ចំណូលបានតិចតួចសេដ្ឋកិច្ចមិនសូវល្អហើយខ្លះទៀតគាត់គិតទៅលើដំណាំដាំដុះរបស់គាត់ទាំងអស់នេះគឺជាបញ្ហាដែលគាត់លើកឡើងតិចហ្នឹងលើកឡើងតិចមកសំណួរបន្តទៀតនេះយើងអាចសួរគាត់បន្ថែមថានេះជាសំណួរឧទាហរណ៍ទៀតណាបើសិនជាពេលដែលបងប្អូនអរគ្នាមានសុខភាពនិងអារម្មណ៍ល្អតើបងប្អូនអរគ្នាមានទំនាក់ទំនងជាមួយកូនរបស់ពុកម៉ែបងប្អូនអរគ្នាហ្នឹងយ៉ាងម៉េចដែរឲ្យគាត់ឆ្លើយណានៅពេលគាត់មានសុខភាពល្អអារម្មណ៍ល្អគាត់សប្បាយចិត្តគាត់អាចជជែកមួយកូនគាត់យ៉ាងម៉េចយើងអាចសួរអញ្ចឹងណាតើគាត់មានភាពតានតឹងមួយកូនគាត់ដែរអត់ធម្មតាគាត់នឹងអាចឆ្លើយកាលណាអារម្មណ៍ល្អការនិយាយស្ដីជាមួយកូនការទំនាក់ទំនងមួយកូនតែតែមានលក្ខណៈល្អឲ្យដោយសារស្នាមញញឹមទៅចែកគ្នាដោយរីករាយអីចឹងទៅអាហ្នឹងយើងក៏ផុសគាត់បន្តិចដើម្បីមុនពេលចូលមេរៀនរបស់យើងដល់ពេលគាត់ឆ្លើយអ្វីដែលល្អហើយយើងសាកល្បងសួរទួយមកវិញមកបើសិនជាពុកម៉ែបងប្អូនអរគ្នាមានអារម្មណ៍អត់ល្អហើយសុខភាពរបស់យើងមិនសូវល្អអារម្មណ៍មិនសូវសប្បាយចិត្តហ្នឹងតើមានទំនាក់ទំនងយ៉ាងម៉េចជាមួយកូនសួរគាត់អញ្ចឹងណានឹងគាត់អាចឆ្លើយធម្មតាមនុស្សអត់សប្បាយចិត្តមិនដែលនិយាយមួយកូនចៅណាបានល្អបានអីទេតែមានជ័យពាក្យខ្លះក៏ប្រើហិង្សាពេលខ្លះស្ដីឲ្យកូនបន្ទប់កូនដោយគ្មានមូលហេតុគាត់ថាបានដែរអញ្ចឹងឲ្យគាត់យល់ពីបញ្ហាទាំងអស់ហ្នឹងសិនយើងចាប់ដើមធ្វើការបង្ហាញផ្ទាំងរូបភាពហើយជាខ្ញុំនិយាយរៀងញ៉ាំបន្តិចអាចថាស្ដាប់មិនបានអញ្ចឹងណាហើយខ្ញុំកំពុងតែធ្វើមេរៀននេះក្តៅស្អុះហើយបើកដង្ហើមក្រោយឮសំឡេងខ្យល់បាប់ទៀតនឹងគេលោស្ដាប់អត់តាន់តែអីព្យាយាមស្ដាប់បន្តិចទៅក្នុងមេរៀនសុខុមាលភាពឪពុកម្ដាយនេះគឺយើងមានផ្ទាំងរូបភាព3ផ្ទាំងមានផ្ទាំងទី1ផ្ទាំងទី2និងផ្ទាំងទី3ក៏ប៉ុន្តែខ្ញុំសូមលើកទឹកចិត្តថាកុំចាំបាច់បង្ហាញផ្ទាំងរូបភាពទី2ទេដោយសារផ្ទាំងរូបភាពទី2នេះគឺនិយាយពីប្រព័ន្ធប្រសាយប្រសាទគិតទៅវាជំនាញទៅខាងផ្នែកពេទ្យវិញអ្នកដែលចេះពេទ្យចេះអីក៏អាចនិយាយពីស្ថានភាពស្ទិអារម្មណ៍អីចេញពីក្នុងខ្លួនណាវាជីបចោលពីណាអញ្ចឹងណាអញ្ចឹងយើងយកនឹងទៅបញ្យល់គាត់ខ្លាចគាត់បែងគាត់យល់អញ្ចឹងសូមលើកទឹកចិត្តឲ្យបង្ហាញតែ2ផ្ទាំងបានហើយគឺផ្ទាំងទី1និងផ្ទាំងទី3បាទដោយសារយើងបង្ហាញតែ2ផ្ទាំងអញ្ចឹងយើងចាត់ទុកថាផ្ទាំងនេះផ្ទាំងទី1ហើយផ្ទាំងទី3យើងហៅថាផ្ទាំងទី2អញ្ចឹងតែម្ដងទៅណោះផ្ទាំងទី1និងផ្ទាំងទី2យើងហៅអញ្ចឹងឥឡូវនេះយើងយកផ្ទាំងទី1មកធ្វើការបង្ហាញគាត់ផ្
ទាំងរូបភាពទី1នេះគេគ្រាន់តែជាឧទាហរណ៍ខ្លះៗទេគេនិយាយអំពីមូលហេតុដែលនាំឲ្យមានភាពតានតឹងក្នុងចិត្តបាទយើងបំផុសគាត់បន្តិចទៅតើមានបញ្ហាខ្លះបានធ្វើឲ្យយើងមានភាពតានតឹងមកធ្វើឲ្យយើងនឹងមានភាពស្មុគស្មាញអត់សប្បាយចិត្តសោះសួរគាត់បន្តិចសិនណាមុនលើករូបភាពនឹងឡើងបាទគាត់អាចឆ្លើយត្រួសបាទឆ្លើយត្រួសមកយើងក៏ចាប់ផ្ដើមបង្ហាញផ្ទាំងរូបភាពទី1នឹងតែម្ដងក៏ប៉ុន្តែកុំភ្លេចសួរគាត់មុនបង្ហាញរូបភាពសួរថាមូលហេតុអីខ្លះដែលបណ្ដាលឲ្យគាត់នឹងមានភាពតានតឹងធ្វើគាត់នឹងអត់សូវសប្បាយចិត្តឲ្យគាត់ឆ្លើយមកដល់ពេលគាត់ឆ្លើយហើយយើងចាប់ដើមសង្ខេបចម្លើយគាត់បន្តិចយើងក៏ចាប់ដើមបង្ហាញទាំងរូបភាពជាឧទាហរណ៍នេះឲ្យគាត់មើលអញ្ចឹងទាំងរូបភាពនេះគឺមាន6ចំណុចដែលធ្វើឲ្យយើងមានភាពតានតឹងក្នុងចិត្តណានេះគ្រាន់ជាឧទាហរណ៍ទេអាចលើសនឹងទៀតឥឡូវយើងមើលរូបភាពទី1បាទរូបភាពទី1យើងសំដៅទៅលើការហូបចុកមុនចុះយើងអាចយកពីណាមកនិយាយមុនក៏បានដែរបាទយកការហូបចុកយើងឃើញសមាជិកគ្រួសារយើងជាទូទៅមិនមែនមានម្នាក់ពីរនាក់ទេមានច្រើននាក់បាទមានច្រើននាក់ក្នុងនេះមើលគេដាក់ចានដល់ទៅ6ចានដែរចានបាយ6ចានហើយម្ហូបយើងលេខមើលម្ហូបមើលឃើញត្រីមួយហ្នឹងហើយពងទាពី3ចំណិតហ្នឹងហើយខាងលើហ្នឹងមានឆ្នាំងបាយមួយយើងក៏លេខឃើញអញ្ចឹងបានន័យថាការហូបចុករបស់គាត់គឺមិនមានគ្រប់គ្រាន់ទេមានការខ្វះខាតអញ្ចឹងត្រូវជំរាបគាត់ថានេះគ្រាន់តែការហូបចុកនេះបង្ហាញឲ្យយើងឃើញថាមានការខ្វះខាតកាលណាយើងហូបចុកខ្វះខាតគឺអារម្មណ៍របស់យើងសប្បាយចិត្តអត់សួរគាត់អញ្ចឹងច្បាស់ជាមិនសប្បាយចិត្តទេយូរហូបអញ្ចឹងម្ដងមិនអីទេណាតែអញ្ចឹងរាល់ថ្ងៃហើយគឺអត់សប្បាយចិត្តទេអាហ្នឹងរូបទី1បាទយើងត្រូវសង្ខេបគាត់អញ្ចឹងអាចនិយាយវែងជាងខ្ញុំបន្តិចក៏បានដែរនេះខ្ញុំគ្រាន់តែជាកំណត់ទេណាបាទហើយទី2ឃើញក្មេងប្រុសម្នាក់គាត់កំពុងជិះម៉ូតូគាត់ជិះធម្មតាឬក៏គាត់ជិះលឿនឬគាត់ជិះយ៉ាងម៉េចយើងមើលតាមរូបភាពហ្នឹងសួរគាត់ទៅគាត់នឹងឆ្លើយក្មេងជិះម៉ូតូលឿនបង្ហោះមើលទៅដូចស្ទាវទៀតហ្នឹងយើងប្រៀបធៀបថាហ្នឹងហើយនៅក្នុងស្ថានភាពគ្រួសារមួយករណីមានកូនប្រុសស្រីក៏ដោយនៅពេលដែលយើងណែនាំគាត់ថាកុំឲ្យគាត់ជិះម៉ូតូលឿនកុំបង្ហោះម៉ូតូតែគាត់នៅតែរឹងតែចេះមិនស្ដាប់បាទគាត់នៅតែធ្វើបញ្ហាទាំងអស់ហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់សង្គមធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍គ្រួសាររបស់យើងទៀតធ្វើឲ្យយើងមានភាពតានតឹងដែរអត់សួរគាត់អញ្ចឹងណាច្បាស់ហើយដល់ពេលដែលឃើញកូនទៅខ្លាយជាក្មេងតំណឹងបែបហ្នឹងឪពុកម្ដាយណាសប្បាយចិត្តអញ្ចឹងធ្វើឲ្យយើងមានអារម្មណ៍តានតឹងបាទមានអារម្មណ៍តានតឹងហើយយើងមើលរូបភាពទី3មួយទៀតឃើញគេដេកក្នុងមុងនេះតើគាត់គេងធម្មតាឬក៏យ៉ាងម៉េចគាត់ឆ្លើយណាគឺបានន័យថាដេកស្ដោកស្ដឹងមានសេរ៉ូមានអីមិនមែនដេកជាធម្មតាទេគឺឈឺបាទឈឺព្យួរសេរ៉ូអញ្ចឹងសួរគាត់តើនៅក្នុងគ្រួសាររបស់យើងប្រសិនបើមានសមាជិកគ្រួសារណាម្នាក់ឈឺធ្វើកម្មកើតចំណាយលុយព្យាបាលជំងឺទៀតតើយើងមានការសប្បាយចិត្តដែរអត់តែយើងសប្បាយចិត្តដែរអត់អញ្ចឹងណាសួរគាត់អញ្ចឹងគាត់ឆ្លើយថាអត់សប្បាយចិត្តទេបាទត្រូវហើយសមាជិកគ្រួសាររបស់យើងកាលណាតែមានអ្នកណាម្នាក់ឈឺគ្រុនគឺយើងមិនមានភាពសប្បាយចិត្តទេបាទទាំងអស់នេះគឺធ្វើឲ្យយើងមានភាពតានតឹងហើយយើងមើលរូបទី4បាទរូបទី4យើងមើលឃើញកុមារីកុមារាគាត់កំពុងបលែងគ្នាឬគាត់កំពុងធ្វើអីសួរគាត់អញ្ចឹងបន្ថែមទៀតណាពេលសួរគាត់ទៅគាត់ឆ្លើយគាត់ច្បាស់ឆ្លើយថាអូកុមារីជាមួយកុមារានេះកំពុងតែឆ្លោះគ្នាហើយបងស្រីចង់វាយប្អូនមើលទៅដូចជាមិនចេះស្រឡាញ់បងប្អូនសោះបាទឆ្លោះប្រកែកគ្នាអញ្ចឹងនេះកាលណាពុកម្ដាយក៏លេចឃើញកូនចេះឆ្លោះប្រកែកគ្នាអត់មានចេះស្រឡាញ់គ្នាមានការយល់ចិត្តគ្នាទៅវិញទៅមកអញ្ចឹងឪពុកម្ដាយស្បាយចិត្តដែរអត់សួរគាត់អញ្ចឹងទៅគាត់ឆ្លើយថាអត់ស្បាយចិត្តហ្នឹងហើយនេះគឺជាមូលហេតុធ្វើឲ្យយើងមានភាពតានតឹងហើយមើលរូបភាពទី5បាទរូបភាពទី5លុយបាទលុយធម្មតាយើងឃើញលុយពីណាមិនស្បាយចិត្តណោះក៏ប៉ុន្តែនៅក្នុងរូបភាពនេះអត្តន័យនេះមិនមែនឃើញលុយស្បាយចិត្តទេគឺគាត់គិតណាឥឡូវប្រកបមកបយបានលុយនឹកឃើញយ៉ាងលុយថ្ងៃនេះអញត្រូវបង់ធនាគារកលេសទៅការហូស៊ីរੂប្រាក់ចំនួនមិនបានទៀតអញ្ចឹងកាលណារੂប្រាក់ចំនួនមិនបានព្រោះលុយមិនបានធ្វើឲ្យយើងនឹងមានភាពតានតឹងដែរមិនអញ្ចឹងណាហើយរូបភាពទី6ចុងក្រោយឃើញមើលបងប្រុសបងស្រីពីរនាក់នេះគាត់កំពុងធ្វើអីបាទគាត់កំពុងតែបលែងគ្នានិយាយរឿងកំ pl ែងសើចដាក់គ្នាឬក៏គាត់ធ្វើអីផ្សេងហ្នឹងឲ្យគាត់ឆ្លើយមកដល់ពេលដែលគាត់ឆ្លើយហើយយើងត្រូវបញ្ជាក់ធម្មតាមាន 4-5 ចំណុចពីមុនមកការហូបចុកខ្វះខាតមានក្មេងបង្ហោះម៉ូតូកូននិយាយមិនស្ដាប់មានសមាជិកគ្រួសារឈឺអាកូនតូចយើងមិនចេះត្រូវគ្នាឆ្លោះគ្នាទៀតរੂប្រាក់ចំណូលមិនបានទៀតទីបំផុតធ្វើឲ្យយើងនឹងអាចនឹងមានពើហិង្សាព
ពើហិង្សានេះមិនប្រកាសថារឿងទៅវាយមុខទេណាអាចនិយាយអត់ចូលគ្នាអាចហក់អាចគំរោះគំរើយដាក់គ្នាអញ្ចឹងវានឹងផ្ទុះកើតឡើងហើយហ្នឹងគេហៅថាអំពើហិង្សាក្នុងគ្រួសារហើយកាលណាទាំង6នឹងចូលគ្នាទាំងអស់ហ្នឹងធ្វើឲ្យយើង stress ហ៎បាទក្រោយចប់រឿងទាំងអស់ហ្នឹងអង្គុយគិតពិចារណាឃើញរូបខាងកណ្ដាល stress បាទតានតឹងក្នុងចិត្តគិតយ៉ាងម៉េចគិតយ៉ាងម៉ាដោះស្រាយបញ្ហាទាំងអស់ហ្នឹងឲ្យចេញ stress ហ៎បាទអញ្ចឹងត្រូវបញ្ជាក់ប្រាប់គាត់ថាផ្ទាំងរូបភាពនេះគឺជារោគសញ្ញាឬក៏ជាមូលហេតុដែលបង្កឲ្យយើងមានភាពតានតឹងគ្រួសារណាក៏មានដែរមិនមែនមានគ្រួសារបងប្អូនទេទាំងគេទាំងខ្ញុំអ្នកណាក៏មានដែរត្រូវប្រាប់គាត់អញ្ចឹងណាលើកទឹកចិត្តគាត់មិនថានិយាយទៅមានតែគ្រួសារអ្នកចូលរួមទេក៏កើតមានបញ្ហាទាំងអស់ហ្នឹងមិនមែនទេគ្រួសារណាក៏កើតមានដែរបញ្ហាទាំងអស់ហ្នឹងវាគ្រាន់តែខុសមួយត្រូវមួយខុសមួយត្រូវមួយអ្នកខ្លះរកប្រាក់ចំណូលបានប៉ុន្តែសមាជិកគ្រួសារខ្លួនឈឺទៅជួនកាលរកប្រាក់ចំណូលបានដែរទិញម៉ូតូថ្មីឲ្យកូនជិះសម្រាប់កូនទៅបង្ហោះម៉ូតូអញ្ចឹងទៅវាអាចអញ្ចឹងណាអ្នកខ្លះគេរកប្រាក់ចំណូលបានដែរតែបើកើតមានអំពើហិង្សាអញ្ចឹងទៅដោយការនិយាយមិនត្រូវគ្នាវាសុទ្ធតែកើតមានទាំងអស់នេះគឺជាមូលហេតុបង្កើតឲ្យមានភាពតានតឹងក្នុងអារម្មណ៍ហ្នឹងហើយហើយយើងក៏អាចបន្តសួរគាត់ថានៅពេលដែលមានបញ្ហាទាំងអស់ហ្នឹងកើតឡើងតើយើងធ្លាប់ដោះស្រាយបញ្ហាហ្នឹងដែរអត់ឬក៏កើតបញ្ហាហ្នឹងហើយយើងនាំគ្នាគិតចេញទ្រាំឲ្យបញ្ហាហ្នឹងសង្កត់ទៅលើផ្លូវអារម្មណ៍របស់យើងសួរគាត់អញ្ចឹងណាបើសិនជាគាត់ឆ្លើយថាគាត់ធ្លាប់ដោះស្រាយបញ្ហាទាំងអស់ហ្នឹងដែរយើងអាចសួរបន្ថែមទៅថាតើយើងមានវិធីសាស្ត្រដោះស្រាយយ៉ាងម៉េចបញ្ហាទាំងអស់ហ្នឹងអញ្ចឹងគាត់អាចរកវិធីដោះស្រាយរៀងៗខ្លួនរបស់គាត់ហើយយើងក៏សង្ខេបចម្លើយរបស់គាត់បន្ថែមពីលើអ្វីដែលគាត់ឆ្លើយហ្នឹងសង្ខេបបន្តិចទៅទើបយើងបង្ហាញរូបភាពដោះស្រាយបញ្ហាផ្លូវចិត្តរបស់យើងនេះគឺជាទាំងរូបភាពទី2ដែលចង់និយាយពីការដោះស្រាយបញ្ហាឬក៏ការដោះស្រាយភាពតានតឹងក្នុងចិត្តអញ្ចឹងក៏យើងមានទាំងរូបភាពទី2នេះគឺយើងមានវិធីសាស្ត្រក្នុងការដោះស្រាយភាពតានតឹងផ្លូវចិត្តហ្នឹងមាន8វិធីសាស្ត្រដែរនេះគ្រាន់តែជាការឧទាហរណ៍ដូចរូបភាពទី1ដែរណាហ្នឹងហើយគ្រាន់ទី1គេនិយាយអំពីភាពតានតឹងមូលហេតុដែលធ្វើឲ្យយើងមានភាពតានតឹងក្នុងចិត្តតែទី2នេះគឺដោះស្រាយបញ្ហាឬក៏ដោះស្រាយភាពតានតឹងក្នុងចិត្តរបស់យើងអញ្ចឹងយើងអាចនិយាយជាមួយគាត់ទៅហើយយើងយករូបភាពទី1មកជជែកបាទរូបភាពទី1គឺខាងលើខ្ញុំយកខាងលើមកនិយាយមុនរូបភាពទី1នេះគឺគេដោះស្រាយភាពតានតឹងក្នុងគ្រួសាររបស់គេដោយការហូបចុកជុំគ្នាជាទូទៅបងប្អូនមួយចំនួនក៏អត់សូវចូលចិត្តហូបបាយជុំគ្នាទេមូលហេតុគឺរវល់ការងាររៀងខ្លួនអ្នកណាមកមុនក៏ហូបមុនណាមកក្រោយក៏ហូបក្រោយអញ្ចឹងទៅតែបើសិនជាបែបហ្នឹងវាធ្វើឲ្យយើងអត់សូវមានភាពស្និទ្ធស្នាលក្នុងគ្រួសារទេហើយបញ្ហាភាពតានតឹងនឹងកើតមានច្រើនអញ្ចឹងយើងត្រូវតែឆ្លៀតពេលក្នុងមួយសប្តាហ៍ឬក៏2សប្តាហ៍កន្លះខែម្ដងក៏បានដែរយើងរកឱកាសជុំគ្នាហូបបាយជុំគ្នាម្ដងបើយើងមិនហូបបាយជុំគ្នានៅផ្ទះក៏យើងឆ្លៀតចេញទៅក្រៅលក្ខណៈ picnic ណាលក្ខណៈដើរកម្សាន្តនឹងច្រឡំនិយាយភាសាបរទេសហ្នឹងលក្ខណៈដើរកម្សាន្តហ្នឹងហើយកន្លែងរមណីយដ្ឋានណាមួយក៏បានឬចកាយើងក៏បានកន្លែងណាដែលមានទេសភាពស្អាតយើងជុំគ្នាទៅយើងហូបកាលណាយើងជុំគ្នាហូបបាយជុំគ្នាហ្នឹងយើងមានពេលវេលាទៅចែកគ្នាហើយបើយើងធ្វើអញ្ចឹងបានបញ្ហាមួយចំនួនដែលយើងដោះស្រាយអត់ចេញហ្នឹងយើងអាចទៅចែកគ្នាពេលហ្នឹងឃើញរូបភាពនេះគឺមានកូនមានឪពុកម្ដាយអញ្ចឹងគឺថាកូនមានបញ្ហានៅក្នុងសាលារបស់គាត់អញ្ចឹងទៅគាត់ហូបដើរនៅពេលដែលសប្បាយចិត្តគាត់ហ៊ាននិយាយហើយគាត់និយាយថាបញ្ហារបស់ខ្ញុំគឺកើតឡើងចេះពុកម៉ែអាចដោះស្រាយជូនខ្ញុំយ៉ាងម៉េចខ្លះជួយដល់យោបល់កូនផងហើយប្រពន្ធក៏អាចចែកមួយប្តីក៏អាចចែកមួយប្រពន្ធដែរក្នុងពេលនេះយើងអាចមានវិធីសាស្ត្រការដោះស្រាយកាលណាយើងទៅចែកគ្នាបែបនេះគឺធ្វើឲ្យយើងនឹងកាត់បន្ថយភាពតានតឹងច្រើនមូលហេតុអីគ្រួសារចេះវិភាសាចេះទៅចែកគ្នាចេះស្វែងរកការដោះស្រាយឲ្យគ្នាទៅវិញទៅមកនេះហើយគឺជាវិធីសាស្ត្រមួយហើយវិធីសាស្ត្រទី2ឃើញលើកដៃពេលបាទស្ពាសនេះគឺយើងមើលទៅគឺការបន់ស្រន់បួងសួងណាហ្នឹងហើយទៅតាមជំនឿយើងរៀងខ្លួនទៅអ្នកខ្លះជឿលើសាសនាបែបណាពុទ្ធតាមពុទ្ធទៅព្រហ្មញ្ញទៅសាសនាយេស៊ូក៏តាមយេស៊ូទៅយើងដោះស្រាយតាមវិធីនេះគឺយើងមានការបន់ស្រន់កាលណាយើងអុជធូបបន់ស្រន់ក៏កាត់បន្ថយភាពតានតឹងយើងដែរព្រោះយើងបានបន់ហើយធម្មតារឿងក្នុងចិត្តណាយើងអត់ហ៊ាននិយាយប្រាប់មនុស្សទេតែយើងនិយាយប្រាប់អរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីឬក៏ព្រះណាដែលយើងគោរពហ្នឹងយើងនិយាយបួងសួងសុំក្តីសុខពីគាត់យើងធ្វើយើងមានហិតធូរដែរបាទធូរខ្លះដែរហ្នឹងហើយរូបភាពទី3យើងបន្ធូរភាពតានតឹងរបស់យើងដោយការខលទូរស័ព្ទមិនមែននិយាយ24ម៉ោងណាឬក៏និយាយ2-3ម៉ោងឯងហ្មងក៏កើតដែរយើងរកដៃគូណាម្នាក់ដែលគិតថាគេហ្នឹងមិនយករឿងយើងទៅក្រៅណាមិនយករឿងយើងទៅប្រាប់អ្នកដទៃយើងខលទៅចែកពិភាក្សាមួយគាត់ទៅឥឡូវនេះខ្ញុំមានបញ្ហាចេះដោះស្រាយដល់អត់តាន់ចេញសោះឥឡូវយើងគិតទៅម៉េចយើងដោះស្រាយយ៉ាងម៉េចជួយឲ្យយតិយោបល់ផងយើងសុំជំនួយពីគេអញ្ចឹងហ្នឹងក្នុងករណីមិត្តភក្តិដែលយើងនៅឆ្ងាយណាមិត្តភក្តិនៅឆ្ងាយយើងអាចសុំជំនួយគេអញ្ចឹង
ហើយយើងត្រូវដឹងថាគាត់នឹងមិនយករឿងយើងប្រាប់អ្នកដទៃនៅពេលដែលយើងបានយករឿងយើងទៅប្រាប់អ្នកដទៃឬក៏មិត្តភក្តិជិតស្និទ្ធរបស់យើងឬក៏បងប្អូនរបស់យើងឪពុកម្ដាយរបស់យើងមិនចាំបាច់ផ្ដល់តាមទូរស័ព្ទក៏បានដែរឃើញទេក៏អាចបន្ធូរភាពតានតឹងដែរថាមិនបានយើងពងកើតមានបញ្ហាទាំងអស់ហ្នឹងយើងគិតអត់ចេញតែអ្នកដែលអត់កើតមានបញ្ហាទាំងអស់ហ្នឹងគាត់អាចរកនីតិវិធីដោះស្រាយលឿនជាងយើងទៀតប៉ុន្តែយើងត្រូវតែរកអ្នកដែលយើងទុកចិត្តដែររូបភាពមួយនេះគឺហាត់ប្រាណបាទហាត់ប្រាណការហាត់ប្រាណនេះក៏ល្អដែរធម្មតាបើសម្រាប់ខ្ញុំជាទូទៅបើសិនជាមានអារម្មណ៍ថា stress ធុញថប់មិនថាការងារគ្រួសារឬការងារសហគមន៍ទេខ្ញុំចូលចិត្តហាត់ប្រាណប៉ុន្តែខ្ញុំហាត់ប្រាណរបស់ខ្ញុំគឺដើរទេខ្ញុំដើរប៉ុន្តែបើសិនជាយើងអត់មានពេលដើរទេអាចហាត់ដូចគាត់ក៏បានដែរកាលណាយើងមានចលនាយើងប្រឹងធ្វើការហាត់ប្រាណនឹងរហូតដល់បែកញើសធ្វើឲ្យយើងនឹងភ្លេចបាទកាលយើងប្រឹងហាត់ប្រាណយើងផ្ដោតទៅលើការហាត់ប្រាណរបស់យើងហើយអញ្ចឹងធ្វើឲ្យយើងភ្លេចគិតរឿងទុកសោករឿងបញ្ហាប្រឈមផ្សេងហ្នឹងវាទៅសរសៃបាត់ហ្នឹងទៅហ្នឹងហើយវាអាចសរសៃបាត់នៅពេលយើងហាត់ប្រាណហើយមានផលប្រយោជន៍ទៀតនៅពេលយើងហាត់ប្រាណគឺនាំឲ្យយើងមានសុខភាពល្អហើយយើងមើលរូបភាពបន្តទៀតនេះគឺប្រយោជន៍មែនតើរូបភាពនេះល្អមែនតើនេះចំណេញតែម្ដងបាទចំណេញសម្រាប់គ្រួសារតែម្ដងបើសិនជាយើងមានភាពតានតឹងបង្កើតសួនមួយសួនបន្លែជុំវិញផ្ទះណាដាំនេះដាំនោះមានត្រប់មានម្ទេសសណ្តែកឬក៏ដំណាំអីផ្សេងទៀតដែលយើងចង់ដាំណាដំណាំដែលយើងចូលចិត្តហើយហូបវិលជុំក្នុងគ្រួសាររបស់យើងនៅពេលដែលយើងបង្កើតសួននឹងបានហើយត្រូវធ្វើលបងធ្វើឲ្យការពារផងហ្នឹងហើយយ៉ាត់ធ្វើសួនហើយស្ទើរដើមហ្នឹងហើយកាលណាយើងធ្វើលបងអត់ចប់ឆ្កែមន់ទាចូលកាយហ្នឹងកាន់តែខឹងកាន់ stress ហើយអញ្ចឹងយើងការពារវាចិត្តផងហ្នឹងហើយនៅពេលដែលយើងដាំបន្លែយើងល្អសប្បាយចិត្តហើយយើងគិតថាម្ទេសយើងទិញស្អាតពីផ្សារមក1000 2000មកបានមកក្តាប់ក៏ប៉ុន្តែអត់ឆ្ងាញ់ស្មើម្ទេសដែលយើងដាំនៅផ្ទះទេម្ទេសត្រប់ឬក៏បន្លែផ្សេងទៀតមានស្ពៃមានតគួនអីហ្នឹងតែយើងដាំល្អហើយណាយើងបានហូបប្រកបដោយសុខភាពទៀតព្រោះយើងប្រើថ្នាំគីមីច្រើនមិនចឹងយើងដាំហូបខ្លួនឯងដល់ពេលយើងដាំបានល្អទី1គឺបានហូបទី2បានអួតអ្នកជិតខាងមិត្តភ័ក្តិមកលេងឆ្លងកាត់ទៅបង្ហាញគេណែត្រប់របស់អញដាំបានល្អណាស់គេមកសុំយើងបេះរបស់យើងមកផ្លែពីផ្លែក៏យើងមានមោទនភាពដែរសូម្បីតែយើងទៅបេះ2 3ផ្លែយកមកបង្ហាញមិត្តភ័ក្តិរបស់យើងក៏យើងមានមោទនភាពដែរបាទគឺសប្បាយចិត្តរបស់យើងដាំបានណាអញ្ចឹងកាលណាយើងរវល់ការងារទាំងអស់នេះហើយគឺធ្វើយើងកាត់បន្ថយភាពតានតឹងហើយកាត់បន្ថយបានច្រើនហ្នឹងហើយអានឹងសម្រាប់អ្នកដែលស្រឡាញ់បន្លែចង់ដាំអញ្ចឹងធ្វើអញ្ចឹងចំណេញទី1បានហូបខ្លួនឯងហើយបន្លែធម្មជាតិទៀតហើយបើទី2គឺយើងកាត់បន្ថយភាពតានតឹងក្នុងខ្លួនរបស់យើងហើយគ្រប់ផ្ទះគួរតែធ្វើស៊ុំបន្លែនេះហ្នឹងហើយខ្ញុំលើកទឹកចិត្តឲ្យធ្វើស៊ុំបន្លែតូចជាមួយផ្ទះហើយយើងមើលរូបភាពបន្តទៀតនេះគឺឃើញថាដូចជាម្ដាយឬក៏កូនស្រីនៅជជែកគ្នាឬក៏មិត្តភ័ក្តិកំពុងជជែកគ្នានៅពេលដែលយើងមានភាពតានតឹងយើងអាចរកអ្នកណាម្នាក់ដែលនៅចិត្តយើងណាដែលគាត់អាចជាចាស់ទុំចាស់ព្រឹទ្ធាចារ្យឬក៏ក្មេងក៏ដោយឲ្យតែគាត់នឹងចេះផ្ដល់មតិយោបល់មើលគាត់មានភាពឆ្លាតវៃច្រើនហ្នឹងយើងអាចមកជជែកជាមួយគាត់បញ្ហាទាំងអស់នេះនឹងកើតមកអញ្ចេះយើងគួរដោះយ៉ាងម៉េចទៅចែកមួយគាត់ពីអ្វីក្នុងចិត្តរបស់យើងទោះបីគាត់មិនបានដោះស្រាយជាមួយយើងក៏ដោយក៏យើងបានបន្ធូរអារម្មណ៍ជាមួយគាត់ដែរនៅពេលយើងទៅចែកជាមួយគាត់នេះវាធូរធម្មតាដូចបុសដែលកើតលើសាច់យើងណាកាលណាវាអត់បានមានមុខធ្លាយឈឺខ្លាំងឈឺមែនតែវាធ្លាយហើយយើងធូរវិញតិចហ្នឹងហើយទុកបីអាពេលធ្លាយនោះវាមានសគីមានការស្រីវស្រាញយ៉ាងណាក៏វាធូរដែរក្រោយពីធ្លាយហើយយើងក៏ចឹងដែរដល់ពេលដែលយើងមានភាពតានតឹងមានបញ្ហាស្មុគស្មាញយើងអាចបាននិយាយគឺមានឈឺចាប់នៅក្នុងចិត្តរបស់យើងវាអាចបានធ្លាយវាអាចបានបញ្ចេញទោះបីពេលយើងបញ្ចេញហ្នឹងយើងនិយាយមានភាពក្តុកក្តួលឈឺចាប់យ៉ាងណាណីក៏ដោយក៏យើងបាននិយាយចេញដែរនៅពេលដែលយើងនិយាយចេញហើយយើងរៀងធូរអារម្មណ៍មកវិញហ្នឹងហើយជាធូរអារម្មណ៍មកវិញដែរអញ្ចឹងវិធីសាស្ត្របែបនេះក៏ល្អដែរក៏ប៉ុន្តែខ្ញុំនៅជំរាបជូនដល់ណាត្រូវរស់អ្នកដែលយើងទុកចិត្តសូមនិយាយប្រាប់រឿងគ្រួសារយើងប្រាប់គេតែយើងអ្នកមិនទុកចិត្តទេកុំនិយាយជិះវៀងគេយករឿងរបស់យើងទៅនិយាយក្រៅពាក្យខ្មែរបុរាណនិយាយថាបើកទ្រូងក្អែកចឹកណាហ្នឹងហើយយើងត្រូវរស់អ្នកដែលទុកចិត្តហើយទៅចែកមួយគាត់ហើយវិធីសាស្ត្រមួយទៀតឃើញអង្គុយដាក់កាមេរ៉ាពូ Q នេះបាទគាត់បិទភ្នែកដាក់ដៃគុំគ្នាបែបណែនបាទគឺរូបតាំងសមាធិការតាំងសមាធិនេះគឺធ្វើឲ្យអារម្មណ៍យើងហ្នឹងមូលចូលគ្នាយើងមិនមែនមានតែខ្មែរយើងទេតែគិតថាខ្មែរកាន់សាសនាពុទ្ធដែលធ្វើសមាធិនេះអត់ទេបរទេសក៏ធ្វើច្រើនដែរគេគិតថាការធ្វើសមាធិនេះធ្វើឲ្យអារម្មណ៍យើងល្អយើងដកដង្ហើមចេញមួយហើយគេបង្រៀនយើងឲ្យដកដង្ហើមឲ្យគិតពីដង្ហើមយើងចូលដល់ណាញ៉ាអញ្ចឹងនៅពេលអារម្មណ៍យើងដកដង្ហើមចេញចូលហ្នឹងយើងគិតតែពីដង្ហើមរបស់យើង
ធ្វើអារម្មណ៍របស់យើងមូលស្ងប់ទៅលើតែដង្ហើមរបស់យើងទេកាលណាអារម្មណ៍យើងស្ងប់គឺអាទុកសោកបញ្ហាទាំងឡាយទាំងពួងបញ្ហាជំនាញខ្លួនរបស់យើងដែលកើតឡើងមកវារសាយតាមនឹងវាបាត់ម្ដងតិចម្ដងតិចម្ដងតិចដល់ពេលយើងធ្វើសមាធិហ្នឹងបាទយើងធ្វើសមាធិហ្នឹងគឺកាត់បន្ថយបានច្រើនយើងអាចធ្វើបានគ្រប់វ័យមិនមែនថាមនុស្សចាស់បានធ្វើទេក្មេងក៏អាចធ្វើបានដែរហើយអភិសាសចុងក្រោយនេះភាគច្រើនឃើញបងប្អូនក៏ធ្វើច្រើនគឺការស្ដាប់តន្ត្រីណាមើលស្ដាប់តន្ត្រីឃើញអក្សរចម្រៀងពីលើបាទអក្សរភ្លេងពីលើវិធីសាស្ត្រស្ដាប់តន្ត្រីនេះគឺក៏ល្អដែរនៅពេលដែលយើង stress យើងមានបញ្ហាស្មុគស្មាញក្នុងចិត្តតានតឹងក្នុងចិត្តខ្លាំងអូអីធ្វើមិនកើតស្ដាប់ចម្រៀងក៏មិនដែរស្ដាប់ចម្រៀងនេះមិនមែនស្ដាប់ចម្រៀងកំសត់ឲ្យរឿងកំពុងតែរឿងទុកសោកកំពុងតែស្មុគស្មាញតានតឹងផងទៅស្ដាប់អាចម្រៀងកំសត់ទៀតទៅលើដើមហ្នឹងហើយយើងរកបត់នេះស្បាយដែលយើងចូលចិត្តដែរស្បាយហើយចូលចិត្តហ្នឹងហើយយើងធ្វើឲ្យយើងនឹងបធូរអារម្មណ៍របស់យើងទៅតាមចម្រៀងហ្នឹងទៅវាអាចកាត់បន្ថយភាពតានតឹងដែរនឹងវិធីសាស្ត្រទាំង8នេះគ្រាន់តែជាឧទាហរណ៍ទេវិធីសាស្ត្រទាំង8នេះយើងអាចធ្វើបានគ្រប់គ្នាហើយយើងសាកល្បងធ្វើទៅកុំយកកំហឹងទៅជះទៅលើអ្នកដទៃយើងយកមកធ្វើការងារទាំងអស់នេះធ្វើឲ្យយើងកាត់បន្ថយភាពតានតឹងបានច្រើនហ្នឹងហើយយើងត្រូវដោះតាមវិធីមួយយើងចូលចិត្តដោះតាមវិធីណាយើងដោះតាមវិធីហ្នឹងទៅហ្នឹងហើយអរគុណច្រើនខ្ញុំមានតែប៉ុណ្្នឹងទេគ្រាន់តែជាគំនិតសម្រាប់មុនពេលដែលយើងយកទៅធ្វើបង្ហាញធ្វើបទបង្ហាញជាមួយសហគមន៍យើងអាចយកគំនិតទាំងអស់នេះទៅធ្វើការបង្ហាញអាចទៅចែកវែកញែកដូចខ្ញុំអញ្ចឹងក៏បានដែរបងប្អូនអាចនិយាយតាមនឹងក៏បានអាចរកគំនិតផ្សេងពីខ្ញុំបង្ហាញហ្នឹងមកនិយាយក៏បានដែរពីព្រោះថាយើងបើកឲ្យទលាយមិនមែនខ្ញុំនិយាយប៉ុណ្ណឹងចប់ប៉ុណ្ណឹងណាយើងមានពិធីផ្សេងទៀតហើយខ្ញុំខ្លាចវែងខ្ញុំនិយាយតាមត្រង់ខ្ញុំខ្លាចវែងខ្ញុំជាយើងសង្កេតឲ្យយ៉ាងខ្លីបាទខ្លីជាមួយមើលអាចប្រហែលនាទីក្រោយពីខ្ញុំតវីដេអូហើយខ្ញុំមកបានមើលនាទីថាបានប្រហែលនាទីទេនឹងអរគុណច្រើនបើមានអីឆ្ងល់អាចសួរខ្ញុំបន្ថែមទៀតចឹងហើយសរុបសេចក្តីចុងក្រោយមកគឺប្រកាសគ្រួសារនីមួយៗតែងតែកើតមានបញ្ហាកើតឡើងហើយតែងតែមានភាពតានតឹងក្នុងគ្រួសារតែយើងអាចដោះបានតែវិធីសាស្ត្រដោះរបស់យើងគឺផ្សេងគ្នាយើងអាចដោះតាមវិធីណាក៏បានដែរហ្នឹងហើយតែកុំទុកបញ្ហាហ្នឹងឲ្យនៅក្នុងខ្លួនតែណាយើងទុកនឹងខ្លួនទុកក្នុងចិត្តកាន់តែច្រើនវាអាចផ្ទុះនឹងជួនកាលយើងឈឺខ្លួនឯងបាទហើយជួនកាលទៀតវាអាចជះឥទ្ធិពលទៅលើអ្នកដទៃអាគ្នាអត់ដឹងអីសោះហ្នឹងក៏អាចបញ្ចេញជាមួយអ្នកដទៃយើងផ្ដោតសំខាន់ទៅលើកុមារកូនរបស់យើងហ្នឹងហើយឬក៏កូនក្មួយរបស់យើងហ្នឹងដែលគ្នាអត់ដឹងអីសោះយើងកើតមានបញ្ហាខាងក្រៅយកមកជះលើគាត់អញ្ចឹងធ្វើឲ្យផលប៉ះពាល់គាត់ធ្វើឲ្យក្មេងអបញ្ញារៀនមិនសូវចូលហើយក្មេងកាលណាប៉ះពាល់អំពើហិង្សាច្រើនរៀនក៏មិនចូលទៅណាមកណាខ្មាស់គេហើយមានសភាពក្នុងចិត្តតិអារម្មណ៍និយាយទៅធ្វើឲ្យក្មេងហ្នឹងអបញ្ញានឹងអរគុណច្រើនយើងមានតែប៉ុណ្្នឹងទេអរគុណ